អាយ៉ាអាយ៉ាជេសីកាសរសើរសុវិចិត្រពេញពេញមាត់ខណៈសុវិចិត្រសារភាពចូលចិត្តជេសីកាខ្លាំងក្រោយសង្ស័យថាអ្នកទាំងពីរមានទំនាក់ទំនងស្នេហាស៊ីជម្រៅនោះថ្មីថ្មីនេះអ្នកលេខបណ្ដាញសង្គមផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងបន្ទាប់ពីតារាចម្រៀងសុវិចិត្របង្ហោះរូបភាពថើបគ្នាជាមួយតារាសម្ដែងជេសីការហូតដល់មានការសង្ស័យថាអ្នកទាំងពីរមានទំនាក់ទំនងស្នេហាស៊ីជម្រៅជុំវិញរឿងរ៉ាវនេះជេសីកាបានឲ្យដឹងថាអ្នកទាំងពីរមានការងារថ្មីរួមគ្នាតែក៏បានសរសើរថាតារាចម្រៀងរូបនេះជាមនុស្សរួសរាយរាក់ទាក់ឲ្យតម្លៃក្រុមការងារហើយសុវិចិត្របាននិយាយប្រាប់ជេសីកាថាលោកចូលចិត្តនាងខ្លាំងណាស់តារាសម្ដែងជេសីកាមានឈ្មោះពិតថាតាន់សុផាកាន់តែទទួលបានប្រជាប្រិយភាពរយៈពេលចុងក្រោយនេះបានលេចមុខលេចមាត់នៅក្នុងរឿងជាច្រើនព្រោះតារាសម្ដែងរូបនេះមានទាំងរូបសម្រស់ស្រស់ផុសផង់បាននិយាយពីការសម្ដែងតួការឆ្នះឆ្នើមវិញគឺស័ក្តិសមឥតខ្ចោះតែម្ដងយ៉ាងណាមិញកាលពីថ្ងៃទី11ខែមករាឆ្នាំ2023តារាចម្រៀងសុវិចិត្របានបង្ហោះរូបភាពនៅលើបណ្ដាញសង្គមពីរសន្លឹកជាមួយតារាសម្ដែងសិចស៊ីខាងលើដោយរូបភាពនោះជារូបភាពអោបថើបគ្នាដ៏ផ្អែមល្ហែមរហូតแฟนๆតារាខាងលើសង្ស័យថាអ្នកទាំងពីរកំពុងតែមានទំអ្នកតំណងស្នេហាយ៉ាងស៊ីជម្រៅនោះគណៈកន្លងមកគេបំដាលឃើញម្ចាស់ពៀន Beat the Best រូបនេះបង្ហាញភាពស្និទ្ធស្នាលជាមួយនារីណានោះឡើយផ្ដល់បទសម្ភាសជាមួយសារព័ត៌មានតាមរយៈ Telegram Jessica នាងមិនដឹងត្រូវបកស្រាយយ៉ាងម៉េចទេទុកឲ្យមហាជនគាត់យល់បែបនឹងទៅចុះសម្រាប់នាងនិងលោកសុវិចិត្រពេលនេះកំពុងតែមានការងារថ្មីជាមួយគ្នាទោះយ៉ាងណាតារាស្រីខាងលើនេះមិនទាន់អាចបញ្ជាក់ថាជាការងារអ្វីនោះទេដោយសុំលាក់ទុកសិនជាប់ជាមួយគ្នានេះជេសីកាក៏បានពោលសរសើរមិនដាច់ពីមាត់ថាសុវិចិត្រជាមនុស្សរស់រាយរាក់ទាក់និយាយលេងសើចច្រើនឲ្យតម្លៃក្រុមការងារជុំវិញខ្លួននិងគោរពពេលវេលាទន្ទឹមនឹងនេះជេសីកាបានឆ្លើយតបថាពេលនេះលោកសុវិចិត្រមិនទាន់សារភាពស្រឡាញ់នាងឡើយទេប៉ុន្តែនាងបានប្រាប់ថាសុវិចិត្រមានអារម្មណ៍សប្បាយចិត្តពេលបានរួមការងារជាមួយនាងដោយសង្កត់ធ្ងន់ថាចូលចិត្តនាងខ្លាំងណាស់